ចាសសូមស្វាគមន៍មកកាន់ការសិក្សាតាមប្រព័ន្ធអនឡាញនៃសាលាអន្តរជាតិអមេរិកាំងព្រីតចាសសុខសប្បាយជាទេថ្ងៃនេះចាសអញ្ជើញកូនៗទាំងអស់គ្នាជួបជាមួយនឹងអ្នកគ្រូចានៅថ្ងៃពុធ 5រោចខែជ័យឆ្នាំជូតសុខពុទ្ធសករាជ 2006 ចាសចាសខ្ញុំសូមសំពីផែនដីវិជាថ្នាក់ទី 7 ចាសភាគទី 1 ចាសមេរៀនអាជីវិតវិទ្យាមួយណាចាសមេរៀនទី 2 បញ្ហាប្រតិកម្មចំពោះព្រៃលិចទឹកចាចឹងគឺយើងនឹងបន្តចាមេរៀនប្រតិកម្មចំពោះព្រៃលិចទឹកម្ដងទៀតណាអូខេទៅមើលមេរៀនតែម្ដងចាចំណុចទី 3 សារៈសំខាន់ព្រៃលិចទឹកអូខេអ្នកគ្រូនឹងធ្វើការអានជូនណាព្រៃលិចទឹកទាំងពីរប្រភេទនេះមានសារៈសំខាន់ដូចជាចាទីជំរកចាជំរកនិងទីប្រភពផ្ដល់ចំណីដល់ត្រីល្មួនសត្វស្លាប់និងសត្វព្រៃនានាចាតេតងទៅនឹងជំរកនិងការផ្ដល់ចំណីចាសម្រាប់សត្វ ត្រីល្មូនសត្វប្រភេទនេះតែទីទូទៅគឺព្រៃលិចទឹកចាក់តឹងនឹងព្រៃលិចទឹកគឺជាទីតាំងក៏ដូចជាទីកន្លែងសម្រាប់សត្វល្មូនឬក៏ត្រីរស់នៅចាអញ្ចឹងប្រសិនបើមានព្រៃលិចទឹកអញ្ចឹងក៏ពួកគាត់អាចរស់នៅបានចាតែបើសិនជាយើងកាប់ព្រៃកាប់អីស្អាតអស់អញ្ចឹងគឺគាត់នឹងមិនមានអ្វីសម្រាប់ជាជំរកសម្រាប់អីទៀតទេចាអញ្ចឹងក្រៅពីជាជំរកហើយចាបានផ្ដល់ជាចំណីចាសម្រាប់សត្វគ្រប់ប្រភេទចាដែលរស់នៅទីនោះ ចាំមួយទៀតគឺជាប្រភពផ្ដោឈើចាំទៅជាប្រភពផ្ដោឈើអស់ខ្យូងនិងអនុផលប្រៃឈើជាច្រើនដែលប្រជាជនចាក់ដល់ប្រជាជននៅរស់នៅទីនោះចាក់តងជាមួយនឹងអស់ខ្យូងក៏ដូចជាអនុផលប្រៃឈើអនុផលប្រៃឈើសំឡៅទៅលើអស់ប្រៃឈើណាចាគេអត់ស្គាល់អីទៅចាអញ្ចឹងគឺធម្មតាទេយើងត្រូវការអស់ត្រូវការខ្យូងដើម្បីចំអិនអាហារចាអញ្ចឹងប្រជាជនរឿងរស់នៅគឺត្រូវការអាហារជាចាំបាច់ អញ្ចឹងសម្រាប់អស់សម្រាប់ខ្ជូងយ៉ាងនេះខ្ជូងនេះគឺជាអស់ចាអញ្ចឹងប្រជាជនខ្លះគាត់ចិត្តប្រាក់ខ្ជូងចាប្រាក់ខ្ជូងទៅស្រួលស្រួលក្នុងការអត់ចាំបាច់ចាអង្គុយដុតដើម្បីឲ្យហុយខ្សែអីអត់ទេចាយើងពិបាកតែពេលយើងប្រកាត់ដំបងហើយយើងទុកវាចោលយើងប្រកាត់ស្រួលមែនតើយើងអាចដុតវាបានតែពេលជនខ្លះគាត់អត់ចិត្តបិទខ្ជូងអញ្ចឹងគាត់ប្រើអស់ចឹងទៅចាអញ្ចឹងគឺ អស់នឹងខ្ជូងនឹងគឺមានសារៈសំខាន់សម្រាប់ប្រជាជនចាដែលរស់នៅតំបន់មិនថារស់នៅតំបន់ណាគឺត្រូវការទាំងអស់ចាប៉ុន្តែមកដល់សពថ្ងៃនេះគឺប្រជាជនយើងមួយចំនួនធំគឺយើងប្រើជារបៀបចាត់ផ្ទះម្ដងដោយសារតែបើយើងនិយាយទៅអស់កាន់តែហើយចាហើយកាន់តែឡើងថ្លៃតែពេលអញ្ចឹងប្រជាជនយើងខ្លះក៏ប្រាក់មកប្រើជាលក្ខណៈផ្ទះវិញ ចាប៉ុន្តែនៅតែមានប្រជាជនមួយចំនួនដែលនៅតាមតំបន់ចាប់ព្រៃលិចទឹកហ្នឹងតំបន់ព្រៃឈើហ្នឹងគឺគាត់ប្រាក់នៅតែប្រើអស់ប្រាក់ខ្ជូងអញ្ចឹងចាដោយសារតែយើងសម្បូរណាបើនៅតាមតំបន់ហ្នឹងគឺសម្បូរអញ្ចឹងនេះគឺជារូបភាពចានេះអនខ្ជូងអនអស់ប្រសិនទោះនេះអស់នខ្ជូងចានេះគឺជារូបភាពតើទៅជាមួយនឹងជីវិតរស់នៅរបស់សត្វខាងនៅទីនេះអូខេឥឡូវយើងទៅបន្តមកចំណុចទៀត ជារបងការពារខ្ជាប់ជុះនឹងជាគម្របដីជួយឲ្យដីមានជីជាតិតើតើជាមួយនឹងរបងការពារខ្ជាប់ជុះយើងដឹងជាបើចាត់សំខាន់ដីប្រទេសកម្ពុជារបស់យើងមានរៀនផតកដាលមានរៀនផតកដាលអញ្ចឹងគឺសបអស់ចាសបោព្រៃឈើព័ទ្ធជុំវិញអញ្ចឹងទៅចាជាជាតំបន់មួយសម្រាប់ការពារដែរចាហើយពេលមានខ្យល់មានអីអញ្ចឹងគឺប៉ះជាមួយដើមឈើស្រូបយកអស់ហើយចាបាំងអស់ហើយអញ្ចឹងអត់មកដល់ទីតាំងឬក៏ទីតំបន់ដែលយើងរស់នៅទេ តែអញ្ចឹងគឺជារបងការពារខ្ជាប់ជុះចាគឺមានសារៈសំខាន់មែនទែនចាអញ្ចឹងយើងចំណាំមើលទៅប្រជាជនប្រទេសកម្ពុជាយើងកម្រនឹងមានអគ្រោះធម្មជាតិណាកម្រមានណាអញ្ចឹងជាគម្របដីជួយឲ្យដីមានជីជាតិចាអញ្ចឹងគឺទាក់ទាញប្រទេសកំណត់ចូលទៅក្នុងដីយើងទៅចាជួយការរក្សារំលឹងដីឲ្យនៅបានល្អគឺអត់មានរឹងអត់មានស្ងួតអីចឹងទៅគឺធ្វើដីមានជីជាតិ មួយទៀតជួយតេទីងទឹកភ្លៀងនិងរសារលំនឹងធម្មជាតិសន្ទុះលំនឹងបរិស្ថានជួយតេទីងទឹកភ្លៀងស្បៀងការពារកោះខ្យល់ទូដែរហ្នឹងចាតំបន់ភីកច្រើនគឺភ្លៀងនៅពេលតំបន់ណាដែលសម្បូរពេជ្រឈើគឺសម្បូរភ្លៀងនៅតំបន់ដែលខ្យល់នំទឹកចឹងទៅចាប៉ះជាមួយនឹងដើមឈើធំធំអីចឹងទៅតែកគ្នាទៅប៉ះធ្លាក់ទៅតំបន់ហ្នឹងចឹងទៅចានឹងចឹងឯងទេចាបើ វារំហោឋានវារំហោឋានហ្មងដល់ពេលខ្យល់មកនាំទឹកភ្លៀងមកអត់មានអីប៉ះហួសបត់ចាហួសតំបន់ហ្នឹងបាត់ទៅចាហើយមួយទៀតគឺរសារលំនឹងបរិស្ថានចាធម្មតាយើងនឹងស្រាប់ថា
Karena ada pray nơi nâng nâu Thòm chết cứ nâng nâng nâu Bạn tháng cứ nâng thòm ở đà Đang chung chú thay ra xa lùm nâng thòm chết Anh nâng đỏ đà Xong rắc phô cửa xong nâng lùm nơi thám Phô xong phô rộ bò rộ bò bà phê phê Tôi đang cường sống nâng, sống đập sống nổi khan, lưu cơ sống bà phương xe nâng cư chìa thập bây giờ, cư chìa đồng rời ca chạm bà rộ bò chìa chân dưỡng Khi chấm chìa chân dưỡng thật ca rộ bò chạm bà dạ Chà, vì khi muốn dưỡng khẽ tập tê lấy à lời ọt tê, chà dưỡng miền tóc, miền ấy, dưỡng miền tu, miền cả ấy, ịnh cùi chẳng hả nè Chà hay nếu cư chìa rụp thiệp đã tệ tông chú môi nâng ca bà phương bì chừ Chà anh chẳng nếu cư chìa rụp thiệp, chà rụp đồng sống nạ, rụp đồng nang, chà đầy dưỡng phô bì จะไปเชื่อจะเชื่อสอบแต่หมดดองจะให้นี่คือทั่วไปเชื่อจะสะอาดมันเป็นเอาแต่ทั่วไปเชื่อคือสะอาดจานนี่คือตกจานนี่คือตูนี่คือกระไอจะเอาจะสะอาดเหมือนกันจานมันเหม็นแต่ปนังไอคือมันสอบไปจานเตี้ยมันต้องทั่วไปปัดเอาทั่วไปหรือใส่ทั่วไอคือกระตรอทั่วจิงรังทั่วไอคือสอบแผลดักสำหรับจิงเพิ่มของแผลใบจานเจ๊คือมันจานมันเต็มมองจ้าคืออาชีพวัตถุอนุสาวรีย์กับบ้านไง ก็คือมีจานเหมือนกันสำหรับการทัวร์เชียร์กิจกรรมก็ร้อยการทัวร์บอกปลาปลาเป็นเซนตุกเชียร์สำหรับอ๋อกบานทัวร์เชียร์บอกปลาปลาก็บานจานเหมือนจานจะให้คล่องกว่าสำเร็จทั้งเจ็บใบก็มีจานเป็นจานจะมีกระตรอสำหรับดักสำเร็จเป็นเซนทำมีกระตรองสำหรับตรองจะประคบอีกจังมีจะก็มีจานเหมือนเดิมจ้าให้จะรอสำหรับมีจิต จ้าจับโยกมติกรมน้องนักชาติโพสต์ตะคำประพบตักจานนางไอ้อุทธรธาเปรคลาสคือดิสซาไอ้นอมโยตะคำติกรมน้อยยังเต้คือปรุกจิตนั่นคือสรุปโยอ่ะไฮจ้าเจตมอนเจตีพิจิตรจิตนางอันตรายจิตจานนี่จิรุพีจ้าเจตีพิจิตรจิตนางอันตรายจิตจิตรจิตนั่นคือจ้าคือจิตกรรมเจียนนางไอ้จ้าจิตขมายืงให้อันตรายจิตคือจิตเซ็งในคราวจิตขมายืงนางไอ้จ้า จังสุบันตุสนากรณีที่หลวงพ่อเตตามชื่อหลวงพ่อตามดองซึ่งดองเปรย์นั่นกูสักสายได้จ้าโพธิ์ทอมาจิตปฏิกรรมปุจิ้งคือสักสายสักสายเหมือนเดิมจ้าสรุปยอดเชื่อละกับบริษัทเตี้ยจ้าจึงคือรอเหมือนเดิมดองจ้ามุติคือสำหรับสำหรับทุกกระดาษนั่งอัศว์เซ็งท่องได้แต่ต้องชิมุนกระดาษคือยังนั่งเสียไปยังคือยังไปใส่รองไงนั่นคือบ้านมาไปดูปุจิ้งไงให้มุติจิตอัศว์ทอมาได้ตีวัดมีอัศว์ยังบอกว่าต้องกลับที่บ้านจึงเลยจึงอัศว์ทำไมอัศว์ปรางไอ้คือทัวร์ปี
ចាំទៅដល់ទីនោះយើងអាចទៅលេងហើយនៅគ្រូខ្លួនអាចសាជាជំនឿជួយគេថតចាឬសម្រាប់ស្រស់ស្អាតចាហើយនេះនឹងហើយចាសត្វតែជាតំបន់ទេសចរទាំងអស់នេះទីទូកលំហែតាមមាត់ស្ទឹងមាត់ព្រៃហ្នឹងក៏មានអារម្មណ៍ថាស្រស់ស្រាយដែរចាធ្វើឲ្យយើងបាត់ទុកកង្វល់មួយកម្រិតធំចឹងទៅចាចឹងនឹងគឺជារូបភាពតេតតឹងជំនឿពីទេសចរចាជាតំបន់ទេសចរជាតិ សម្រាប់យើងទៅទស្សនាក៏ដូចជាជួយជិតប្រទេសទៅទស្សនាដែរចាហើយយើងឡើងទៅមើលបន្តទៀតចាអញ្ចឹងនៅគ្រូបច្ចៈនិងរំលឹកបន្ថែមទៅលើរូបភាពទាំងអស់នេះចាអញ្ចឹងមានសកម្មភាពអធិប្បាយចាំអស់តែម្ដងចាអញ្ចឹងអធិប្បាយគឺមានច្រើនមែនតើចាអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូនេះចានឹងហើយអរគុណសម្រាប់កូនកូនទាំងអស់គ្នាចាតែ ប្រឹងប្រែងរៀនសូត្រចាហើយក៏ជូនពរឲ្យកូនកូនទាំងអស់គ្នាមានសុខភាពល្អចំណាងល្អទាំងអស់គ្នាចាហើយប្រឹងប្រែងរៀនផងអរគុណច្រើនជំរាបលា